សិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទសូមអរគុណគ្រប់ស្វាគមន៍ពុកម៉ែបងប្អូនពូអមីងមីលោកជ័យលោកតាដែលកំពុងទស្សនាវីដេអូផ្ទាល់នៅក្នុង Channel ប្រដាល់ KX យើងខ្ញុំបើសិនជាពុកម៉ែបងប្អូនចង់បាននៅព័ត៌មានថ្មីៗនៅទាក់ទងទៅនឹងវិស័យកីឡាសូមកុំភ្លេចចុចជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីហើយថ្ងៃនេះខ្ញុំមានជាសាច់រឿងពីរសាច់រឿងផ្សេងគ្នាដើម្បីលើកយកមកជម្រាបចែកជូនដល់ពុកម៉ែបងប្អូនសំដាប់និងទស្សនាវីដេអូនៅក្នុង Channel ប្រដាល់ KH យើងខ្ញុំនៅថ្ងៃនេះមានផេកមួយបានគូកើងតាក់ទងទៅនឹងកីឡាករឡាវចត្រានិងហ្វុងលូនឹងមកសាច់រឿងទៀតនោះកីឡាករ D Select มันអាចជួបខ្មែរទៀតទេមើលទៅអញ្ចឹងកុំឲ្យខាតពេលចូលដូចតទៅនេះគឺជាផេកមួយដែលមានការគ្រប់គ្រងច្រើនហើយឃើញថាព័ត៌មានដែលគាត់គូកើងនេះក៏វាសមហេតុសមផលដែរតាក់ទងទៅនឹងផេកឈ្មោះថាអង្គរ Valero World បានលើកឡើងថាបើចង់បំបាក់កីឡាករថៃហ្វុងលូងមិនបាច់ទៅរកកីឡាករឯណាឆ្ងាយទេនាំតែឲ្យហ្វុងលូងបន្តការឈ្នះឥតឈប់ឈរទេបើគឺមានតែឡាវចត្រាប៉ុណ្ណោះដែលស័ក្តិសមបំផុតគាត់បានលើកឡើងទៀតថាឡាវចត្រាឥឡូវគេល្អណាស់គេអភិវឌ្ឍខ្លួនឡើងគូឲ្យស្ញប់ស្ញែងណាស់និយាយពីទម្រង់ក្បាច់វាយរបស់គេគឺប្លែកជាងមុនឆ្ងាយណាស់គេខំហ្វឹកហាត់ណាស់ការវាយរបស់ចត្រាបំលាស់ទីលឿនល្អតាត់លឿនល្អម៉ាត់លឿនត្រង់ត្រង់ហេតុផលទាំងនេះដែលខ្ញុំជឿជាក់បំផុតថាបើអ្នករៀបចំគូកើងកីឡាករផ្ដល់ឱកាសឲ្យចត្រាបានជួបប៉ងលួងម្ដងទៀតចត្រាពិតជាអាចកែប្រែប្រវត្តិសាស្ត្រការឈ្នះរបស់ប៉ងលួងនៅលើទឹកដីកម្ពុជាបានតែឥឡូវចត្រាកំពុងមានភារកិច្ចដណ្ដើមខ្សែក្រវ៉ាត់មាសចាំរួចរាល់កម្មវិធីសង្ឃឹមថាអ្នកគូកើងរៀបចំនិងឆ្លើយតបតាមការសំណូមពរមួយនេះគូនេះបើកើតមានឡើងម្ដងទៀតប្រកាសជាកក្រើកហ៊ូពីការរំពឹងទុកអានេះគាត់បានលើកឡើងនេះខ្ញុំគេហៅថាពេញចិត្តហ្មងគាត់និយាយមកគឺត្រឹមត្រូវឡាវចត្រាយេនីណាមករយៈនេះគឺកំពុងតឡើងដូចគ្នាអញ្ចឹងយេនីណាមិនទាន់ប៉ះហ្វុងលូងទេហើយក៏ខ្ញុំបានគូកើមួយយេនីណាដែរដោយសារអីដោយសារយេនីណាត្នេអាចប៉ះមួយហ្វុងលូងបានតែឥឡូវយេនីណាក៏ជាប់លេងខ្សែក្បាត់ឡាវចត្រាក៏ជាប់លេងខ្សែក្បាត់ទៀតអញ្ចឹងឡាវចត្រាគេចប់ខ្សែក្រវ៉ាត់មុនយេនីណាអញ្ចឹងបើសិនជាអាចយកឡាវចត្រាប៉ះហ្វុងលូងម្ដងទៀតអានេះគេហៅថាជំនុំជួបសងសឹកហើយបើប៉ះគ្នាមែនល្អមើលហើយម្ដងនេះធានាថាក៏ក្រៅឡាវចត្រាប៉ះឡុងចិនផ្ដូរឡុងចិនទឹកមួយមិនធម្មតាទេមិនធម្មតាទេបាត់ក្រោមមកលើផ្លាច់អូយបាទល្អណាស់ដៃធ្ងន់ហើយលឿនវាយត្រង់ភ្លឹងបាទប៉ាំងទៅគឺអើយអាណិតឡុងចិនតែមិនដឹងធ្វើម៉េចណាកីឡាករគឺមានចាញ់មានឈ្នះអញ្ចឹងយើងចាញ់មានតែបន្ថែមការហ្វឹកហាត់បន្តទៀតចំណែកឯអ្នកឈ្នះគេឡើងទៅហើយឡើងទៅវគ្គផ្ដាច់ព្រាត់ដើមខ្សែក្បាត់មាស PNN អញ្ចឹងឡើងចត្រាគេប្រឹងណាអញ្ចឹងលុយនេះប្រហែលជាគេកំងຕົកហើយមើលទៅអញ្ចឹងយើងចាំអ៊ុតកីឡាករ2រូបទៀត2រូបទៀតនោះគឺមានកីឡាករសុកសវិននិងឡានបញ្ញាអញ្ចឹងអវ័យបើសិនជាអាចតាមការសំណូមពររបស់ប្រិយមិត្តអ្នកគ្រប់គ្រងគុនខ្មែរចង់ឲ្យឡាវចត្រាប៉ះនឹងហ្វុងលូងក៏បានចង់ឲ្យយេនីណាប៉ះហ្វុងលូងក៏បានតែឥឡូវនេះមានម្ចាស់ផេកមួយដល់ល្បីដែរគាត់បានលើកឡើងនេះគឺសមស្របដែរថាឡាវចត្រាចិត្តចាប់ខ្សែក្រវ៉ាត់ PNN ហើយបើយេនីណាជាប់ភារកិច្ចលេងខ្សែក្រវ៉ាត់នៅអាស៊ីអាគ្នេយ៍អញ្ចឹងយេនីណាមានភាគរយជួបហ្វុងលូងតិចតែបើសិនជាឡាវចត្រាអាចជួបគ្នាមានភាគរយច្រើនក្នុងការជួបគ្នាហើយបើជួបគ្នាវិញពុកម៉ែបងប្អូនហើយធានាហ្មងតនីតាក៏ក្រើកហើយណាទឹកដីព្រះរាជាណាចក្រកម្ពុជាអ្នកគ្រប់គ្រងបាក់ទឹកបាក់ដីទៀតហើយមិនចាញ់រឿងសភ័នវាយជាមួយឡងសភីទេអាហ្នឹងបើតាមការប៉ាន់ស្មានរបស់ខ្ញុំណាការប៉ះគ្នាគឺដឹងតែក៏ក្រើកវ៉ាវហើយមួយវិញទៀតឡាវចត្រាមករយៈចុងក្រោយនេះឃើញថារាងកាយណាកាយសម្បត្តិរបស់គាត់ហ្នឹងឃើញថាប្លែកឡើងកឡើងសាច់ស្មាអីខ្លាំងមែនតើប្រហែលជាការហ្វឹកហាត់ទ្វេដងហើយឡាវចត្រា
ញុំឃើញសាច់គាត់ខុសមុនឆ្ងាយគីឡូ60សាច់មែនតើហ្មងឆើចិត្តព្រមសំណាងចង់សាច់ជាងព្រមសំណាងទៀតតែគាត់ហាត់ណាសាច់ណាន់តិលហ្មងអូយបាទសាច់ឡាវចត្រាល្អណាស់មករយៈចុងក្រោយសាច់ល្អជាងឡាវចន្ទ្រាឆ្ងាយហ្មងសាច់ពោះក៏ឡើងណាសាច់ស្មានេះក៏ឡើងសាច់អន្ទ្រូងក៏មានសាច់កក៏មានអូដៃមើលទៅក៏បាទមើលទៅតំណងហ្មងឡាវចត្រាគេហៅថាសំសូនហ្មងណារៀងរបស់គាត់ហ្នឹងគឺសំសូនអញ្ចឹងតាក់ទងទៅនឹងសាច់រឿងឡាវចត្រាជាមួយនឹងហ្វុងលួងក៏សំបញ្ចប់អញ្ចឹងយើងងាកទៅកីឡាករថៃឌីសែលឡេតបន្តិចថាតើឌីសែលឡេតឥឡូវគេអភិវឌ្ឍខ្លួនដល់កម្រិតណាហើយកុំឲ្យខាតពេលចូលដូចតទៅមកឲ្យពុកម៉ែបងប្អូននេះគឺជាកីឡាករឌីសែលឡេតដែលជាម្ចាស់ខ្សែក្រវ៉ាត់ច្រើនគ្រឿងរបស់ថៃហើយក៏ជាម្ចាស់មេដាយមាសអស៊ីហ្គេមឆ្នាំ2017របស់ថៃដូចគ្នាអីយ៉ាផ្នែកលឹបឌីសែលឡេតឡើងកោតដល់ហើយតានេះឌីសែលឡេតបានផ្លាស់ប្ដូរក្លឹបទៅក្លឹបធំនៅជាមួយកីឡាករភេទដាំភេទមរកតហើយកីឡាករខ្មែរបើចង់ប៉ះឌីសែលឡេតទៀតអាចនឹងពិបាកព្រោះឌីសែលឡេតអាចឡើងតម្លៃខ្លួនខ្ពស់អាចចុះកុងត្រាជាមួយសង្វៀនធំធំមិនមែនលំលំទៀតទេគេឡើងណាស់អញ្ចឹងតាក់តងទៅនឹងមើលតែខ្សែក្រវ៉ាត់នៅក្រៅគេណាគាត់ថាក្លឹបគេមួយគាត់រាន់តែខ្សែក្រវ៉ាត់ពិភពលោក WBC 5គ្រឿងខ្សែក្រវ៉ាត់ជាច្រើនទៀតណាមានខ្សែក្រវ៉ាត់ Chloe ទៅទៀតអូមកខ្សែក្រវ៉ាត់គេច្រើនមែនតើគ្រាន់តែឃើញកញ្ញាសាច់ដែរឃើញថាគេអភិវឌ្ឍកីឡាករគេខ្លាំងណាមានខ្សែក្រវ៉ាត់ Rivo អូច្រើនណាស់បាទគាត់ណាមកក្លឹបគេគាត់ណាខ្សែក្រវ៉ាត់គេធ្វើសឹងដាក់សារៈមន្ទីរមួយហើយគាត់ណាក្លឹបបដាល់ថៃមួយបាទគឺនៅក្លឹបបដាល់របស់ភីតដាំនិងភេទមរកតអញ្ចឹងគឺតម្លៃខ្លួនឌីសែលឡេតនេះដឹងតឡើងហើយក្រោយពីបដូលកីឡាករមើលសភាមកឌីសែលឡេតគេបានដូរក្លឹបទៅក្លឹបធំហើយល្បីនៅប្រទេសថៃអញ្ចឹងក្លឹបរបស់ភេទមរកតនេះគេមានការតាក់ទងស្អិតល្មួតជាមួយនឹង One Championship អញ្ចឹងអាចឌីសែលឡេតនឹងគេទៅវាយនៅ One ដែរហើយតម្លៃខ្លួនច្បាស់ជាឡើងដោយសារឌីសែលឡេតនេះគេល្បីដែរនៅស្រុកថៃណាគេល្បីមែនតែបាត់តែគេនោះមិនបានទៅវាយនៅថៃហ្វៃមិនបានទៅវាយនៅសង្វៀនអីផ្សេងផ្សេងក៏ប៉ុន្តែគេល្បីឈ្មោះរួចហើយអញ្ចឹងម្ចាស់ក្លឹបហ្នឹងអាចតាក់ទងឌីសែលឡេតហ្នឹងយកទៅឲ្យប្រកួតនៅសង្វៀនពិភពលោកនេះហើយយើងងាកមកមើលនៅក្លឹបនៅកម្ពុជាវិញក្លឹបនៅកម្ពុជាមានអីខ្លះរើតើអីហូបល្មមហ្នឹងមិនចង់នឹងបានផងក្លឹបខ្លះណាក្លឹបបដាល់ខ្លះគឺអញ្ចឹងហើយខ្ញុំនិយាយការពុតហ្មងមិនមែនតែនិយាយលើកជើងឬក៏ដាក់អីមិនឃើញថាអ្នកធំអ្នកមាននៅស្រុកថៃគេជួយកីឡាគេតែអ្នកមានអ្នកធំនៅស្រុកខ្មែរវិញគឺមានភាកតិចមែនទេនៅជួយបាទមានភាកតិចហ៎សំបីតែឧបករណ៍ហ្វឹកហាត់ក៏មិនសូវមានហើយយើងងាកទៅមើលបងកែម្ចង់ហាត់មានអីគេមានអីគេបងកែម្ចង់ហាត់មានតែបាវសាក់មួយហ្នឹងហើយស្នាប់ដៃរហែកមួយគូហើយឃើញខ្លាំងបានប្រប៉ុណ្ណឹងហើយចេះតែរីគុណហើយអ្នករីគុណហ្នឹងដែរទៅជួយទិញអីដល់កីឡាករម្ដុំហ៎តលួយ10000ដែរឧបត្ថម្ភកីឡាករផងអីគេថាប៊ីជេអូឥឡូវកើមចង់វាយធ្លាក់តម្រងអត់ដឹងពីស្ថានភាពកីឡាករផងណាចេះតែនិយាយហ្នឹងណែបើសិនជាចង់ដឹងស្ថានភាពកលែងហ្វឹកហាត់កើមចង់នឹងវេទនារកកម្រិតណានេះទៅជាមួយខ្ញុំក៏បានដែរខ្ញុំជូនទៅហ្មងណានៅបាត់ដំបងយើងនេះខ្ញុំជូនទៅហ្មងណាខែក្រោយនេះខ្ញុំជូនទៅខែក្រោយខ្ញុំទៅដែរបើគាត់ប្រគួតណាប្រគួតនៅឯភ្នំខ្ញុំទៅតែឮថាខែក្រោយនេះគាត់បានប្រគួតនៅឯភ្នំទៀតគាត់អាចចេញទៅបារាំងខែ10ហ្នឹងបើទៅបារាំងខ្ញុំមកទៅទេតែបើគាត់វាយនៅឯភ្នំអាហ្នឹងខ្ញុំទៅអាហ្នឹងនិយាយគ្នាឲ្យច្បាស់ចឹងមកហើយបើចង់ដឹងឲ្យរីគុណបងកែមិនចង់មុនរីគុណយើងមើលខ្លួនឯងសិនថាតើខ្លួនឯងបានជួយអីដល់កីឡាករខ្លះកុំរីជួយគុណជេរបន្តិចកីឡាករខ្ញុំគាត់នៅសំណពើប៉ុណ្ណឹងឯងកីឡាករគឺជាជនរងគ្រោះឡើងវាយដើម្បីឲ្យគេស្រែកហ៊ូសប្បាយតែកីឡាករវិញបាក់ដៃបាក់ជើងដូចចាន់មុនហឿនដូចធីមនីម៉ាហ្នឹងស្មានតែស្រួលលេអស់លោកហើយអស់លោកនៅតែជេរទៀតប៉ុនចាន់មុនហឿនហ្នឹងអស់លោកជេរហើយចុះហេតុអីមិនរីគុណថាអូចាន់មុនហឿនត្រូវតែពង្រឹងធាក់កាត់
nên cũng ai cái là co thay toát cho anh biết dây chân tới chan buồn hơn bạn đái chi nè thầy cứ chọp thôi nó thôi bạn đây cứ bạn tự chặt tự chơi còn cái mày chẳng tệ tôn tận năng sai cho riêng lai cho trẻ nâng phong luôn hai đi xe lẹ cái đồ sổ đồ club nâng có xong bị chọp đấy hai chỉ trong cái bật đal cái ấy được có còn cái mày bật đal xong ăn cái group nâng chuẩn bị lên bạn សិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំង